យើងហេលេងមួយគូនផ្លែស្អាតទេចូលបងបរិញ្ញាំគូនវិញបងបរិញ្ញាំគូនវិញតិចតិចបានទេកុំទាន់អត់ងក់កម្លាំងជើងគាត់ពីចង្អាយដល់បាត់គេអ្នកនេះជួយរងក្នុងមួយទូកនោះពេលខេកមានបាល់ប្រហែលគ្រាប់មាន3គ្រាប់តើយកទេសម្រាប់ចាត់ចាប់បាល់ណាបងមើលសិនមុននឹងចាប់បងមើលសិនចាប់បាល់ចាប់បាល់នឹងជាប់ទ្រូងគាត់បងមើលអត់សិនចាប់បាល់នៅជាប់ដើមទ្រូងអូនគេថាអូនពូកែលាក់បាល់ហ្នឹងណាអាយ៉ាអៀនគេមកអូសុំកាត់តិចបាល់បាល់នឹងអត់ចេះអត់ចេះធូរទេតែបាល់នឹងអត់ធូរទេបាល់នឹងគេធ្លាយហើយធូរនោមជូនលោកអ្នកដោយ Gatsby ថ្មីសាប៊ូទឹកដុសខ្លួន Gatsby Shocking Ice Fail កំពុងសម្អាតផ្ទៃដងកំចាត់បាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានក្លិនខ្លួនត្រជាក់ស្រស់ស្រាយបានយូរសាប៊ូទឹកដុសខ្លួន Gatsby ត្រជាក់និងផ្ដល់អារម្មណ៍ស្រស់ស្រាយ Gatsby Vifesta ទឹកជូរគ្រឿងសម្អាង Vifesta Micella Cleansing Water រូបរាងថ្មីបន្ថែមកម្លាំង Micella កម្លាំងសម្អាតខ្លាំងជាងមុន3ដង Vifesta ទឹកជូរគ្រឿងសម្អាងមកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Vifesta Hiruska អមរមឬសំស្លាក់គ្រប់ប្រភេទមានទំនុកចិត្តជាថ្មីជាមួយ Hiruska Gel Pokey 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 ចាំណែនាំខាត់ទឹកនំ Pokey Pokey ផលិតឡើងដោយបច្ចេកវិទ្យាចុងក្រោយពីប្រទេសជប៉ុនផលិតពីសំណល់កាបាដែលមានគុណភាពខ្ពស់ទន់និងស្តាងជាទីបំផុតស្រូបទឹកបានច្រើន 1.5 លីត្រ Pokey Pokey ទន់ដូចបេះដូងហនុមានហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេលដាច់មីលឌីឡៃដាច់មីលឌីឡៃពិតជាល្អប្រកប LED Cambodia ជឿជាក់បានទាំងតម្លៃនិងគុណភាព LED Cambodia មកចាប់ពានរង្វាន់ Road to the Star នឹងទទួលបានពានរង្វាន់ជាមួយទឹកប្រាក់20លានរៀលហត់កំណត់ទទួលពាក្យនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2023ព័ត៌មានលម្អិតសូមទាក់ទងទូរស័ព្ទលេខ081 88 33 35 Road to the Star មួយជីវិតកិតចង់នៅក្បែរមើលថែផ្លាក់ភ្នំស្នេហ៍អូនសំខាន់គេឲ្យជីងសាច់តិចតិចបានស្អាតណែលើកឡើងវិញស្លៀកចឹងដូចទួយយកលខោមេស៊ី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 អ៊ីមែនមេស៊ីអង្ការមេស៊ីអង្ការមេស៊ីរត់មកសុទ្ធអូនតិចមួយសុទ្ធក្តាមមុខអូនអូនឆោឲ្យគេសុទ្ធមកសុំជួយគេទេហឹមខែចឹងសុំឲ្យសុទ្ធចឹងបរិសុទ្ធក្តាមមុខអូនហ្នឹងចឹងឆោកន្លែងហ្នឹងឲ្យមានកាច់សុទ្ធទេបងសុទ្ធឲ្យសុំបងយទីបងប្រត់ខ្ញុំខ្ជូតអត់ហ្នឹងហើយខ្ជូតអូយជួបបាត់មើងនោះសួរគ្រឿងអីឡាកងដែរធ្លាប់មានឃើញហ្វេនស្រីស្រីគាត់ធ្លាប់ខមមិនថាបងសុទ្ធក្តាមកូនណាគាត់ដែរឃើញអាពរដ្ឋនឹងអាយទីចាប់ដើមចូលលេងបាល់តតាំងពីអាយុប៉ុន្មានឆ្នាំបាទអូមួយមានអូនមានអូនមួយគ្នាតែខ្ញុំតានៅចិត្តផ្ទះនេះតាមែនតែគេមកចិត្តខាងគាត់ឆ្លងឆ្លងនេះចាំយកអៀនខ្លួនចែកអត់និយាយរួមចូលទៅពេលតែឃើញខ្ញុំមានទុកតាពរដ្ឋបាក់ចិត្តអត់អីចូលរួមសោកស្ដាយហើយនឹងដឹងដល់របស់តែណាកំពុងសោកស្ដាយចុះព្រោះតាំងពីប្រកួតមកមានចាំបានថាពេលណាដែលរបួសខ្លាំងជាងគេអត់ដាច់សរសៃជើងមកអូដាច់សរសៃជើងដល់វះឡានពេទ្យដឹកទៅកាលម៉ៃភ្លាមភ្លាមព
ុងប្រគួតនឹងដល់ទៅព្រៀមហ្មងទៅព្រៀមពួកចុកពេកអូថោថាពងលេងលេងចាប់បរន់មកទៅវិញមានអត់មានចឹងអត់មានអត់សុខតែណាអូមានអើជួបរហូតអ្នកណាសង្សារច្រើនជាងគេនៅក្នុងក្រុមឈ្មោះពោរត់ច្រើនពោរណោះអ្នកណាពូកែញ៉ៃជាងគេក្នុងក្រុមអើ